ball. He should have been on target. មនុស្សភាគច្រើនគិតថាខ្ញុំមិនអាចទទួលជោគជ័យបានទេប៉ុន្តែខ្ញុំនៅតែបន្តផ្តល់ភាពជឿជាក់ឲ្យខ្លួនឯងដើម្បីសម្រេចSilver Cup winners.